និយាយពីរឿងស្នេហាជាមួយជនជាតិបរទេសបន្តិចបងប្អូន នៅសម័យនេះស្អីក៏មានដែរហើយទោះបីយើងអត់ចេះភាសាគេ ចាមិនចេះភាសាអង់គ្លេសក៏យើងអាចមានដៃគូជាជនជាតិបរទេសបានដែរមិនថាគាត់នឹងជាជនជាតិអាល្លឺម៉ង់ឬក៏រុស្ស៊ីឬក៏កាណាដាឬក៏អាមេរិកអូស្ត្រាលីអីទេដោយគ្រាន់តែយើង មានទំនាក់ទំនងជាមួយគ្នាដោយប្រើ Google Translate និយាយទៅខ្ញុំជួបច្រើនមែនទែនដែលបងប្អូនខ្មែរយើងគាត់ប្រើ Google Translate ដើម្បីរក្សាចំណងស្នេហ៍ជាមួយនឹងជនជាតិបរទេសប៉ុន្តែខ្ញុំសូមបញ្ជាក់ថាខ្ញុំអត់ recommend ទេណាបងប្អូនខ្ញុំអត់លើកទឹកចិត្តឲ្យបងប្អូនធ្វើអញ្ចឹងទេដោយសារអីដោយសារគឺទី1ការពិបាកទី2គឺបងប្អូនអាចជួបការបោកប្រាស់ឬក៏ការឆបោកណាមួយព្រោះធម្មតាយើងអត់ចេះអក្សរគឺគេថាដូចមនុស្សខ្វាក់អញ្ចឹងអត់ដឹងអីចាចឹងខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូន ចារៀនភាសាអង់គ្លេសនៅក្នុងប្រទេសខ្មែរយើងមុនមុនពេលដែលបងប្អូនឈានទៅកាន់បរទេសព្រោះវាមានភាពងាយស្រួលជាងការដែលយើងមកដល់បរទេសហើយរៀន។